ដល់ក្រុមចំណុចខេត្តបាត់ដំបងចង់រៀនរកលុយតាម Facebook Page បានឬអត់លោកគ្រូ ពិតជាបានមកចឹងណានៅបាត់ដំបងហ្នឹងក៏រៀនបានដែរអញ្ចឹងបងបាត់ដំបងក៏បានទូទាំង25ខេត្តក្រុងក៏បានភ្នំពេញក៏បានស្រុកគេក៏បានដែរសំខាន់ឲ្យតែចង់អញ្ចឹងបងរកចំណូលបន្ថែមគ្រប់គ្រងគ្រួសារហ្នឹងបងបងអាចថតវីដេអូបានទូទៅបងថតវីដេអូពាក់ព័ន្ធនឹងការងារមុខរបររបស់បងហ្នឹងក៏បានឃើញអត់ថតវីដេអូបែបគ្រួសារក៏បានគេហៅថាធ្វើម្ហូបក៏បានគ្រួសារក៏បាន review គេហៅថាទេសភាពសិក្សាចំការទីក្រុងក៏បានគឺបានចម្រុះទូទៅតែម្ដងណាផ្ដើមពីទូរស័ព្ទដៃមួយគ្រឿងទៅបច្ចេកខាងលោកគ្រូនឹងគឺយើងរៀនអនុវត្តតាមទូរស័ព្ទលោកគ្រូអត់លើកទឹកចិត្តឲ្យយើងទៅទិញឧបករណ៍ទំនើបទំនើបទេអាហ្នឹងយើងរៀនប្រើអ្វីដែលយើងមានទូចទូចទៅម្ដងតិចម្ដងតិចរឿយរឿយលើកលែងតែបងប្អូនយើងដែលមានលទ្ធភាពមានធនធានអាហ្នឹងយើងដាក់ទៅហ្នឹងណាអាទំនើបទំនើបទៅអាហ្នឹងគឺមិនបើយើងមានហើយចឹងណាតែបើបងប្អូនយើងទូទៅដែលគ្រប់ដល់កម្លាំងចិត្តហ្នឹងគឺយើងចាប់ផ្ដើមឧបករណ៍ដែលពីទូចទូចទៅសិនតបនឹង comment បងអធិរាជសំណង់បងឥណ្ឌាបងព្រីងពីខាងបាត់ដំបងណារៀនបានបងហើយការសិក្សាបងចង់មកដល់តក៏បាននៅទីតាំងលោកគ្រូបរិយពេញហិតបងស្នាភ្នំពេញច្បារអំពៅផ្ទាល់ចឹងក៏បានឬបើសិនជានៅឆ្ងាយដល់វណាគ្រូឡើងចុះបបាអស់សហុយចាំរៀនតាម Telegram ចេះដូចគ្នាអញ្ចឹងបងណាលោកគ្រូរៀនបានថ្មីសិតអត់ចេះសោះអត់ចេះអង់គ្លេសភាសាជាដើមហ្នឹងក៏សិក្សាបានណាបងអរគុណ។